ខេមច័ន្ទក៏ព្យាយាមរុញឲ្យផ្ទប់ខ្សែរិញឡើងជង្គង់មួយកន្លែងនេះបាទព្យាយាមចេញជង្គង់មួយក៏សងមួយដៃពីច័ន្ទណាមួយដៃទៀតបាទព្យាយាមចលោកន្លែងនេះក៏សងមួយដៃម្នាក់ពុះទឹកមួយពីខេមច័ន្ទ អ្នកឲ្យទឹកចេញក្រៅគូទី3គឺជាគូប្រកួតម៉ារ៉ាតុនដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់ក្រុតគុនខ្មែរទឹកទី2 បាទទឹកទី2ក៏ឈានចូលបានមកដល់ហើយបាទចូលចនាកសជ័យពីដៃឆ្វេងកាប់តម្លាយពីខេមច័ន្ទសងមកវិញមួយជើងពីច័ន្ទណាដូចគ្នាណែកាប់ជើងក្រោមពីច័ន្ទណាទាត់មួយជើងកាប់តម្លាយសងវិញទៅមកអ្នកទាំងពីរចូលឡើងឆ្វេងស្ដាំច័ន្ទណាអីអើយបាទខេមច័ន្ទក៏សងទៅវិញដូចគ្នាដែរកាប់ជើងក្រោមពីច័ន្ទណាទាត់ជើងក្រោមពីខេមច័ន្ទដូចគ្នាអីអើយទៅហើយអ្នកទាំងពីរទាំងណាយ៉ាងណីទឹកពីរនេះកាប់តម្លាយហើយក៏ចាប់គ្រាកជាប់ក៏រុញមកលោកបាទអញ្ញាកដាលបំបែក ហុកបន្តទៀតបាទខេមច័ន្ទមង្គលខៀវទាត់ឆ្វេងស្ដាប់ចូលពីដៃខេមច័ន្ទហើយចនាយ៉ាងនេះគ្រាកជាប់ហើយក៏បោះជង្គង់ខេមច័ន្ទបន្តទេសនាបន្តទៀតបងប្អូនបាទចូលមកក៏យ៉ាងណាយ៉ាងណីលោកកញ្ញាកដាលបំបែកបាទចនាព្យាយាមចូលសោកបានម្ដៃពីខេមច័ន្ទចូលពីដៃពីខេមច័ន្ទទៀតហើយចនាចនាជុំជុំព្យាយាមចូលហើយក៏ក៏ចេញក្បាច់អីមុនគេចាប់ជើងក្រោមអត់ដល់ពីខេមច័ន្ទណែ ចូលក្តាប់ដៃឈុស្ដាំពីចនាមួយចនាចនាជួយស្ដាំបោះជង្គង់ខេមច័ន្ទសងបានម្ដាយមកវិញណែចូលទៅហើយចនាព្យាយាមដល់ចូលខេមច័ន្ទក៏សជ័យឆ្វេងឆ្វេងតិចតិចឆ្វេងតិចតិចកាត់តម្លាយពីបាទចនាមកវិញចូលសជ័យម្ដាយឆ្វេងពីខេមច័ន្ទទៀតម្ដាយឆ្វេងខេមច័ន្ទទៀតចនាចនាខេមច័ន្ទខេមច័ន្ទជ្រុំជើងដាក់គ្នាកាប់ជើងក្រោមទាត់កាប់តម្លាយពីខេមច័ន្ទឆ្វេងស្ដាំខេមច័ន្ទចនាចូលក្បាលពោះបានម្ដាយវិញ ណែទស្សនាការប្រកួតបងប្អូនប្រិមិត្តបាទខ្ញុំបាទអធិប្បាយនេះតែវាយញាប់ចឹងរៀងញាប់ដែរវើរៀងវើដែរណែម្នាក់ដៃសងទៅមកកាប់តម្លាច់ពីខេមច័ន្ទបោះជង្គង់ខេមច័ន្ទមួយចាប់គ្រាកជាប់ហើយបិទលើសង្វៀនលោកអញ្ញាកដាលបំបែកចូលបន្តទៀតឆ្វេងស្ដាំខេមច័ន្ទបាទចាប់គ្រាកជាប់ជង្គង់ខេមច័ន្ទចនាចនាកាច់មកហើយក៏គ្រាកខ្ទាស់ដៃចេញចង់ចេញអីចេះជង្គង់ចនាលោកអញ្ញាកដាលបាទបំបីសិនបាទទាត់ចាប់តម្លាច់ពីខេមច័ន្ទសងបានម្ដាយឆ្វេងពីចនាមកវិញចាប់គ្រាកជាប់ហើយក៏បោះជង្គង់ខេមច័ន្ទចង់ឲ្យឆ្វេងស្ដាំសជ័យអិនអសនិចិត្តបាទអូយឆ្វេងស្ដាំពីខេមច័ន្ទបន្តទៀតចនាក៏ខ្ទាស់ជើងជាប់ហើយក៏លោកឡងវិបុលបំបែកហ៊ឺចូលឲ្យឆ្វេងស្ដាំខេមច័ន្ទបោះជង្គង់ខេមច័ន្ទចាប់គ្រាកជាប់ហើយក៏បោះជង្គង់ខេមច័ន្ទចនាខ្ទាស់ខ្ទាស់ហើយក៏យ៉ាងណាយ៉ាងណីលោកកញ្ញាកដាលថាស្តឆ្វេងស្ដាំចនាធាក់កាត់ចេញទល់មកជង្គង់ទៀតពីបាទខេមច័ន្ទចនាចនា ចាប់ទឹកទី2 អាចចូលបាទច័ន្ទណាខេមច័ន្ទបាទតតមកជើងឆ្វេងបាទឥឡូវយើងបន្តបាទតតចលោមួយពីច័ន្ទណាច័ន្ទណាដើរចូលតតជើងក្រោមកាប់ទៅជើងពីខេមច័ន្ទច័ន្ទណានៅដើរចូលបាទធាក់ច្រត់មួយពីខេមច័ន្ទលោកឆ្វេងកាប់តឡាច់កន្លែងមួយជើងនេះ តែចូលជាបន្តពីចន្ទណាមាត់ដៃបែកទឹកខ្ចាយចាក់ជង្គង់ទប់ជង្គង់ពីចន្ទណាក្រៀកផ្ដួលផ្ដួលផ្ដួលបាទទៅលើសង្វៀនទៅហើយបាទងើបឡើងបន្តទៀតបាទដើរចូលជាបន្តបាទនៅតែចិត្តសឿងចន្ទណានៅដើរចូលបន្តទៀតតែមួយមួយច្មក់មកវិញពីខេមច័ន្ទបាទកាប់ជើងក្រោមខេមច័ន្ទលូកឆ្វេងមួយលូកឆ្វេងមួយទាត់ជើងស្ដាំពីខេមច័ន្ទខេមច័ន្ទដើរចូលជាបន្តកោះជើងក្រោម ខេមច័ន្ទកន្លែងនេះគៀកមួយច័ន្ទណាច័ន្ទណាច័ន្ទណាគៀកគៀកគៀកជាប់ជាមួយសង្វៀនជាប់ជាមួយសង្វៀនលោកអញ្ញាកដាលបំបែកបាទលោកឡុងមីបុលបន្តទៅដើរចូលដើរចូលមកជើងកាប់កន្លែងនេះពីរបាទខេមច័ន្ទកាច់បដួលមួយច័ន្ទណាអត់ដួលទេច័ន្ទណាដើរចូលទៀតអត់ណយទេទៅទៀតជាបន្តបាទពីច័ន្ទណាច័ន្ទណា កន្លែងកាត់ត្លាច់មួយពីខេមច័ន្ទក្រៀកជាប់ក្រៀកជាប់ជាប់ជាមួយសង្វៀនលោកកញ្ញាកដាលបាទឡុងវិបុលបាទនាំកីឡាករទាំងពីរមកកណ្ដាលសង្វៀនបន្តការប្រកួតឲ្យពេញដៃពេញជើងក្នុងទឹកទី3 លំលំអត់បានទេដណ្ដើមខ្សែក្រវ៉ាត់គ្រប់គុណខ្មែរដើរចូលជាបន្តតមួយជើងពីច័ន្ទណាច័ន្ទណាកំពុងតែសម្លឹងបាទខេមច័ន្ទដូចគ្នាថយថយតែសោកផ្លែមកមួយមួយដូចគ្នាទាត់ខពីច័ន្ទណាបាទដើរចូលជាបន្តទៀតបាទច្រសីមួយពីរបាទច័ន្ទណាទាត់មកជើងកន្លែងនេះបាទក្រៀកជាប់មួយអោបលញកដាបំបីបុកជាបន្តទៀតនៅក្នុងទឹកទី3ទឹកទី3រុនថើនកន្លែងនេះកាប់មកជើងពីខេមច័ន្ទខេមច័ន្ទមកได้ជួយស្ដាំរបស់ប្រច័ន្ទល្អមែនតែនពីខេម ទឹកទី ច័ន្ទ 3ត្រូវបានបញ្ចប់ ការប្រការប្រកាសជាផ្លូវការថាតើបង្គោលខៀវឬក៏បង្គោល បង្គោលខៀវខេមច័ន្ទ។